ស្បែកជើងឪឯងអាចុយម្លាយ ជេរចឹង ជេរអាចុយម្លាយអាកាចាស់ឲ្យឯងឡានបុកឡានអីហើយខ្ញុំសួរក៏សួរប៉ុណ្ណឹងសោះចាំបាច់ចាបើឯងអញ្ចឹងបើឯងថាស្បែកជើងពាក់មិនត្រូវអញ្ចឹងឯងមិនបាច់តម្លាក់លេខមករកអាចអីឲ្យឯងឡានបុកជេរម្លាយខ្ញុំសឹកកូនចោកខ្ចុយសិតអី បាទឃើញវីដេអូនេះហើយសង្វេគអាណិតដល់លោកអ៊ំមែនតើបាទកំងស្បែកជើងគេហើយត្រូវគេដៀលគេជេរគេប្រមាថសិតតែអាឈួតសិតតែអាឡានបុកអីណាអូខ្ញុំមកទោសបាទខ្ញុំគ្រាន់តែស្ដាប់ហើយខ្ញុំមានអារម្មណ៍ថារើអីថ្លែងចេញខ្ជិលនិយាយបាទបងប្អូនដឹងអារម្មណ៍ហ្នឹងឥឡូវចេះបងប្អូនឃើញវីដេអូនេះហើយបងប្អូនជួយ like ជួយ share មិនមែនចង់បាន view ចង់បានអីទេបាទខ្ញុំវីដេអូនេះខ្ញុំចង់ធ្វើស្បែកជើងប៊ូប្រណិតមកគូផ្ញើជូនលោកតាតែម្ដងបាទធ្វើឲ្យស្អាតឲ្យដឹងពីទំហំជើងលោកតាសូមលេខទូរស័ព្ទទីតាំងដាក់ជូនគាត់ពីរគូតែម្ដងបាទប្រភេទស្បែកជើងប៊ូមកគូស្បែកជើងសើកមកគូសម្រាប់គាត់ពាក់ខាងក្រៅផងពាក់កម្មវិធីផង បាទពីព្រោះខ្ញុំឃើញគាត់កំងស្បែកជើងពីគេនោះគឺដូចជាពីរគូហើយគាត់អឺធម្មតាមនុស្សដែលថាគាត់ជាមនុស្សចាស់គាត់គាត់រយបានបាទគាត់ទៅទៅកំងគេមកគូ10រៀលអញ្ចឹងអីពីរគូ10រៀលហើយគេត្រូវគេដៀលគេប្រមាថគេជេរសត្វអាឈួតអាភ្លើអាឡានបុកស្អីណាអូយលោកអើយបែកអីបែកម៉ាំមកហើយហើយបងប្អូនណាកុំភ្លេចណាជួយ share ជូនដល់លោកតាលោកអ៊ំម្នាក់មួយផងខ្ញុំនឹងធ្វើវីដេអូនេះ ធ្វើស្បែកជើងជូនគាត់ពីរគូបាទហើយក៏សូមផ្ដាំផ្ញើទៅអ្នកលក់អនឡាញទាំងឡាយបាទក៏សូមអធិស្ឋានបើនិយាយខុសបើមានការលើសលាស់ពីភ្ញៀវគាត់សួរគាត់នាំឲ្យកុំជេរកុំប្រមាថបើសិនជាគាត់ថាតថ្លៃហួសហេតុពេកកុំតបតែម្ដងទៅបាទកុំតបតែហ្មងទៅមើលតែអ្នកណារៀងកោរៀងញ៉ែញ៉ៃយើងទៅចាំបាច់ប្រើពាក្យជេរពាក្យប្រមាថនឹងធ្វើអីលោកអើយលោកវា សុទ្ធតែខ្មែរដូចគ្នាស្ដាប់គ្នាបានអើបើថាគេ chat មកជេរសមាទោសមីជើងនិយាយបាទចេះចុះទៅអានឹងយើងនេះទៅហើយយើងមើលដែរណាបើក្មេងដូចគ្នាទៅជេរទៅបាទអានេះលេងអាយុហើយអ្នកអនឡាញសំលេងហើយ20ជាង30បើ30ស្ដើងបើ20ក្រាស់តែប៉ុណ្្នឹងទៅជេរប្រមាថគាត់អាយុ70ជាងហើយនោះបាទវាស្មើនឹងជីតានឹងឪពុកទៅហើយបាទហើយដោយសារអីស្បែកជើងពីរគូហ្នឹង ហើយស្បែកជើងពីរគូហ្នឹងបើសិនជាសាច់ចំណេញអាបើថាចំណេញមួយ10រៀលចុះយើងចំណាយទឹកចិត្តជាកូនខ្មែរយើងទៅជេរប្រមាថដោយសារតាលុយ4 10រៀលវារស់ដោយសារប៉ុណ្ណឹងឯងបាទឥឡូវចេះបងប្អូនណាខ្ញុំមិនចង់និយាយវែកញែកអីច្រើនទេខ្ញុំក៏ជាអ្នកលក់អនឡាញដែរប៉ុន្តែខ្ញុំអូខ្ញុំមិនហ៊ានសម័យទេរឿងបែបហ្នឹងបាទអញ្ចឹងបងប្អូនកុំភ្លេចជួយ like ជួយ share ខ្ញុំនឹងធ្វើស្បែកជើងជូនលោកអ៊ំយ៉ាងប្រណិតពីរគូមានស្បែកជើង ប៊ូមួយគូនិងស្បែកជើងសើកមួយគូបាទខ្ញុំធ្វើជូនគាត់ពីរគូហើយបងប្អូនណាដូចខ្ញុំប្រាប់អញ្ចឹងបងប្អូនណាស្គាល់អាសយដ្ឋាននិងស្គាល់លេខទូរស័ព្ទរបស់លោកអ៊ំខ្ញុំនឹងរៀបចំពីស្នាដៃកូនខ្មែរខ្ញុំយ៉ាងស្អាតជូនគាត់ដែលចេញពីទឹកចិត្តនៃការអាណិតអាសូរអាណិតដល់គាត់ដែលគាត់ឃើញស្បែកជើងគេស្អាតហើយគាត់ខំកំងគេត្រូវគេដៀលគេប្រមាថបាទអញ្ចឹង ខ្ញុំនឹងធ្វើអាតម្លៃល្អបំផុតយ៉ាងប្រណិតជូនលោកអ៊ំបាទអរគុណ។